ផ្ដើមធ្វើឲ្យចាំបាច់សិនរួចហើយធ្វើអ្វីដែលយើងអាចចុងក្រោយចាំធ្វើឲ្យយើងប្រាថ្នាទីបំផុតយើងនឹងសម្រេចជោគជ័យដោយមិនដឹងខ្លួន